ម្ពុជាធ្វើជាប្រធានរៀបចំកិច្ចប្រជុំស្ដីពីការប្រឆាំងការជួញដូរមនុស្សលើកទី30កម្ពុជាបានធ្វើជាប្រធានកិច្ចប្រជុំអង្គភាពឯកទេសប្រឆាំងអំពើជួញដូរមនុស្សលើកទី30នៅព្រឹកថ្ងៃទី21មេសានេះនៅឯសណ្ឋាគារសុខាភ្នំពេញដែលមានការចូលរួមពីបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ាននិងប្រទេសអូស្ត្រាលីផងដែរឯកឧត្តមសៀងឡាប្រេទីប្រឹក្សារាជរដ្ឋាភិបាលនឹងជាប្រធានអង្គភាពចាប់ប្រជុំចាសសំតោនឹងជាប្រធានអង្គប្រជុំបានមានប្រសាសន៍ថាកិច្ចការប្រឆាំងការជួញដូរមនុស្សគឺជាកិច្ចការចម្បងសម្រាប់គ្រប់មជ្ឈដ្ឋានបណ្ដាប្រទេសទាំងអស់របស់អាស៊ាននិងបណ្ដាប្រទេសដែលជាដៃគូនៅអឺរ៉ុបព្រមទាំងអូស្ត្រាលីផងដែរការជួញដូរមនុស្សនេះគឺជាបទល្មើសលក្ខណៈអន្តរជាតិដូច្នេះទាមទារឲ្យបណ្ដាប្រទេសទាំងអស់ចូលរួមសហការគ្នាដើម្បីប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនេះឯកឧត្តមបន្តថាក្នុងនាមជាប្រធានកិច្ចប្រជុំនេះកម្ពុជាបានរិះរោគ្រប់មជ្ឈបាយដើម្បីពង្រឹងនៅយន្តការប្រឆាំងការជួញដូរមនុស្សហើយប្រទេសមួយមិនអាចប្រឆាំងនឹងអូក្រិដ្ឋកម្មនៃការជួញដូរមនុស្សតែម្នាក់ឯងបានទេដូច្នេះគឺត្រូវប្រួតដៃគ្នាទាំងអស់គ្នាកន្លងមកបណ្ដាប្រទេសនៅក្នុងតំបន់អាស៊ានបានធ្វើការជាសំតោបានធ្វើអនុសញ្ញារួមមួយតាក់ទងទៅនឹងការប្រឆាំងការជួញដូរមនុស្សដែលផ្ដោតសំខាន់ទៅលើស្ត្រីនិងកុមារដែលកម្ពុជាបានចុះហត្ថលេខាលើអនុសញ្ញានោះកាលពីខែវិច្ឆិកាឆ្នាំ2015នៅក្នុងទីក្រុងកូឡាឡាំពួរក្នុងកិច្ចប្រជុំស្ដីពីការប្រឆាំងអំណឹងអំពើជួញដូរមនុស្សនេះដែរឯកឧត្តមសឿងឡាប្រេសបានមានប្រសាសន៍ថានៅក្នុងនាមកម្ពុជាជាប្រធានកិច្ចប្រជុំនេះសូមអំពាវនាវដល់ប្រទេសដែលជាសមាជិកអាស៊ានឲ្យខិតខំរកផែនការសកម្មភាពដើម្បីអនុវត្តអនុសញ្ញាដែលទើបនឹងធ្វើនេះហើយកិច្ចប្រជុំថ្ងៃនេះត្រូវតែមានលទ្ធផលផែនការប្រយុទ្ធប្រឆាំងទៅនឹងការជួញដូរមនុស្សឲ្យស្របទៅនឹងអនុសញ្ញាដែលអាស៊ានបានធ្វើ។